អ្នកទាំងអស់គ្នាដែលចង់លាបពណ៌សក់ហើយឲ្យឃើញសក់ហោះចោលក្បាលអាចសាកលាបពណ៌ដូចខ្ញុំបានណាបងប្អូនសក់ខ្ញុំនេះខ្ញុំលាបពណ៌ Cherry Red របស់ brand Soko ដែលផលិតមកពីប្រទេសកូរ៉េអញ្ចឹងដូចបងប្អូនបានឃើញហើយសក់ខ្ញុំពេលដែលនៅម្លប់គឺពណ៌ខ្មៅហើយពេលដែលត្រូវថ្ងៃខ្លាំងគឺពណ៌ចេញពណ៌ក្រហមហើយដល់ពេលថ្ងៃព្រឿងព្រឿងហ្នឹងគឺបែករាងស្វាយតិចតិចនិយាយទៅខ្ញុំស្រឡាញ់សក់ពណ៌នេះខ្លាំងណាស់ពួកអីវាអត់ឆើតពេកទេនៅពេលដែលនៅម្លប់គឺពណ៌សគមបងប្អូនអាចធ្វើការកម្ម៉ង់បានណាខ្ញុំក៏មានលក់ដែរហើយតម្លៃសមរម្យទៀតបងប្អូនហើយសម្រាប់3ពណ៌ខាងលើគឺទើបតែចេញមកថ្មីគឺពណ៌ស្អាតខ្លាំងហ្មងនៅពេលដែលបងប្អូនទិញទៅគឺគេឲ្យមួយ set ហ្មងបងប្អូនទៅគឺ9មុខនៅក្នុងមួយប្រអប់ក្នុងហ្នឹងមានតាំងពីគ្រីមអប់សក់ហើយស្រោមដៃថង់គ្របសក់គ្របខ្លួនអីគឺមានទាំងអស់ហ្មងចំណែកឯរូបមន្តវិញគឺផ្សំពីធម្មជាតិសុទ្ធមិនប៉ះពាល់ដល់សរសៃសក់អញ្ចឹងបងប្អូនអាចមើលបានណាសក់ខ្ញុំមុននឹងលាបនិងសក់នៅពេលលាបហើយដោយសារតែសក់ខ្ញុំពណ៌ធម្មជាតិអញ្ចឹងលាបទៅក៏អត់ចេញពណ៌ក្រហមដូចក្នុងរូបដែរហើយសក់ខ្ញុំនេះដល់តែខ្ញុំទៅឈរនៅហាថ្ងៃក្តៅខ្លាំងបានឃើញពណ៌ក្រហមអញ្ចឹងបើនៅម្លប់ឬក៏ក្តៅជះមកតិចតិចក៏អត់ចេញពណ៌អញ្ចឹងដែរគឺចេញពណ៌បែបព្រឿងព្រឿងធម្មជាតិស្អាតខ្លាំងមែនទែនបងប្អូនចង់បានអាចធ្វើការកម្ម៉ង់បានបងប្អូនយកពី5ប្រអប់ឡើងខ្ញុំនឹងធ្វើការ free ដឹកជូនអរគុណ bye bye.